គឺទិដ្ឋភាពកាប់អន្លក់បាទកាប់អន្លក់ចុងផ្ដៅទឹកនេះមិនចុងដំបងបងទេចុងផ្ដៅទឹកទេចុងផ្ដៅទឹកចុងដំបងនេះមិនទៅចុះចុងដំបងខ្ញុំធំជាងនេះទេបាទនៅស្ទឹងសែនបាទទៅកាន់បិណ្ឌជាសហគមន៍គាត់ខ្ញុំមកជាស្រ័យខ្ញុំចាប់ប្លង់បានល្អឬបាទព្រោះអទេសតាស់នឹងទូកអូវេទនីណាខំប្រឹងប្លង់ទៅធ្លាក់ទូកទូងប្រក្លាប់ទូកនៅទឹកនេះមិនរៀកទេបាទស្ទឹងនេះទៅវិញក៏អំបិលប្រយោជន៍ឯងពីកាប់គឺគេមានអាកណ្ឌីវនឹងដាក់ដល់រស្័យបាទតាកតាកវាស្រួលកាប់ប្រាច់ប្រាច់វាណាសំលៀងកណ្ឌីវយើងនឹងឲ្យវាមុតល្អទៅហើយមើលអូខ្ជិលល្អណាស់ណូមកដើមមកដើមអាចុងផ្ដៅយើងនឹងចុងដៅគូកមែនទេបងដូចគ្នាណូប៉ានេះមើលទៅកណ្ដាញ់ជាងស្ដៀងចុងសោមណូអានេះវាបលាវាកណ្ដាញ់ជាងកណ្ដាញ់ជាងអាអូទេបើដុតអានេះនឹងអាគូកអានេះឆ្ងាញ់ជាងរសជាតិវាអញ្ចឹងបើយើងដុតគូកលក់ណាអ្នកដុតអានេះវារសជាតិអានេះវាមានជាតិប៉ែប៉ែបាទយើងនោះវាខ្សោះបងណូវាបានលវីងលវីងចត់ហ្នឹងបើនេះអត់ចេះលវីងយកហូបបន្តិចចុងផ្ដៅណូចុងផ្ដៅបើអានេះអត់ឲ្យទេខ្ញុំចង់ឃើញចុងសោមណូឲ្យចុងសោមមិនខំទោះចុងដំបងចុងដំបងវាមានទីទូចនោះទៅចូលក្នុងព្រៃត្រោះបានមានអញ្ចឹងដើមប្រប៉ាន់គ្នាទេប៉ណ្ណេះទេដើមវាខំធំជាងនេះវាលឹកវាយ៉ាងម៉េចបានគេស្គាល់ចុងដំបងចុងដៅលឹកវាស្ដៀងគ្នាដែរប៉ុន្តែវាធៀងវារឿងអស់ទេអញ្ចឹងបលាវាធំធំជាងនេះអូនៅពេលទូចកាលហ្នឹងខ្ញុំបរទេសមកគេហៅថាអីមកបំពុលណាបំពុលស្យែកស្យែកហើយនឹងអាជីភ្លើងបាទកាលហ្នឹងគឺទឹកនេះទឹកវាស្រអស់ហើយបាទទោះរែកក៏មានអូខ្ញុំមានអ៊ំតាមីងពូយាយប្រដើមក៏ដាក់រទេស345បមកណាបមកស្ទឹងកាមរទេសស្ទឹងគឺស្ទឹងនេះឯងបាទក៏ពីកាប់អាស្យែកនៅមើលបលាចុះនេះបាទនោះតតទៀតនេះនេះគូតចង់គូបដែរក៏អីនេះបលាលីងលីងយ៉ាងខាងខាងនេះហ្មងនេះនេះបាទនេះពុកម៉ែបងប្អូនអើយមើលមកនេះបាទប៉ុន្តែហូបឆ្ងាញ់ដុតទៅឆ្ងាញ់បើថាដុតហូបគេយកអាក្នុងវាណាយកអាខ្ចីក្នុងមិនមែនដុតឲ្យហូបទាំងអស់នេះទេអូតែបើថាពុកម៉ែបងប្អូនមិនយល់ទើសចេះហូបបានទាំងអស់ក៏ខ្ញុំក៏ជួយត្រីអរដែរតែសុំប៉ុនវែងណោះចុះ1ម៉ែត្រណោះខ្ចីវាណាខ្ចីវាជិត1ម៉ែត្រហ្នឹងវារៀកជាអំដល់ហើយហើយជា7ទឹកអានេះបើសិនទៅលឹះចេញមកដូចចុងសោមហ្នឹងដូចគ្នាបើវានៅទូចដូចនៅទូចវាជាងដបងតិចប៉ុន្តែវាអានេះអំបោវាខុកស្រីស្រីគ្នាទៅទីបាទនេះបានទីហើយបាទពុកម៉ែបងប្អូនលើកក្រោយខ្ញុំនឹងថតចុងដំបងជូនបាទជូនពុកម៉ែបងប្អូនទស្សនាឥឡូវគឺថតចុងដៅទឹកសិនហើយកន្លែងនេះពីដើមខ្ញុំនិយាយសារឡើងវិញគឺកន្លែងដែលធ្លាប់យើងកាហៅកំពូលត្រីពីដើមណាដោយបែបធម្មជាតិមានដើមស្យែកមានផ្លែជីភ្លើងមានអីវាអណុលវាអណុលវាអណុលគេយកមកដំទៅដូចពួកឯងបងឃើញជាជាតិដើមភេតិចនៅអាហ្វ្រិកនៅស្អីស្អីហ្នឹងគឺគេដំទឹកវីទៅទឹកត្រីវាពុះយើងត្រងនឹងឈៀងពីដើមនឹងដាក់ទ្រូបាទហើយកាប់នឹងកបិតបកាក់អាកបិតពឿទោះអាកបិតបទោះអូបាទត្រីសម្បូរហើយពីដើមមកបានមកអ្នកដែលបានមកស្ទឹងពីដើមគឺចង់ថាមានក្តីសុខហើយមានអាយុវែងហេតុអី
ដោយសារពីដើមអារម្មណ៍ថាសុបាយមកមកស្ទឹងសុបាយវាមានខ្សាច់បាទលេងខ្សាច់ខ្សាច់លេងខ្សាច់តែខ្ញុំមកអោយលឺគេថាមកស្ទឹងគឺខ្ញុំយំខ្ញុំតាមដាក់ពលត្រីនឹងក៏បានត្រីហូបឆ្ងាញ់ឆ្ងាញ់ហើយបុកអំបិលគ្រឿងមកអំបិលប្រទេសយើងមកបាទមកដល់ក៏នៅគ្នាមើលម្លងណាមួយដែលអាចថាមានត្រីអីប្រដៅហៅម្លងពពកអីម្លងពពកពពកហើយស្អីមួយទៀតអងមួយទៀតគឺសំរងពពកចោណែចោចោម្លងហ្នឹងគឺពុំមែនបងប្អូនប្រដៅមានកពើបាទហើយពីអាដើមជីភ្លើងហ្នឹងអាហ្នឹងពពកត្រីបាទស្នាមមកទៀតតែរបៀបនងនេះគឺស្ទឹងសែនហើយបាទចង់មកលេងមកលេងខ្ញុំអត់ខ្ញុំនឹកមកនេះនៅខេត្តព្រះវិហារបាទមិនឆ្ងាយពីភូមិខ្ញុំបានទេជិះម៉ូតូមកហ្នឹងក៏ជិតដែរហើយផ្លូវកស៊ូលវឹងបាទឡានមកដល់ដល់ភូមិហើយចេញពីភូមិមកជិះគយន្តឬជិះម៉ូតូមកដល់មកទឹកបាទជឿនៅខាងប៉ែតនោះជួបទូលស្លោះបាត់ហើយចានទឹកអាយ៉ាអើឡៃទៅនិយាយមើលជួបបាត់អាយ៉ាយ៉ាយ៉ាតែអញ្ចេះគាត់ទៅមានពោះមិនតាមដុកនោះអត់ដែលឆ្លោះនោះតែបាត់ឆ្លោះនោះបាទនោះស្អីគេនោះរីឌីងទឹកនោះបាទនេះស្វាធំណាស់ស្វាអងស្វាអ៊ូស្វាអ៊ូយ៉ាងហើយបាទអត់មានកោះមានត្រីណាមានលើដើមឈើចាំគ្នាខ្ញុំណាបាទគាត់ចិត្តចេះតែមានហ្នឹងគាត់ក្លឿដើមមែនក្រៅបាទផងចំណមកមកវិញបាន2នាក់ណាផងទៅណាទៅខ្លះយើងទៅនោះវិញទៅក្លែងស្នាក់ការបន្តិចទៅក្លែងវិញទៅចាអង្គមូលអង្គឡើងទៅមិនឡើងទេមកវិញអង្គគាត់ទៅហំកើតទៅហំកើតទៅដល់ពីតានេះនោះអ៊ំដមោហោះពីស្នាក់ការនោះហ្មងហោះឡើងមកនេះបានបាទមើលនៅចុងឈើបាទអត់ទៅទេអត់ទៅទេខ្ញុំនឹកតោផាត់ស៊ីរបស់ហ្នឹងមួយថ្ងៃយីមើលនៅចាំនឹងអ
មិនបានម៉ាស៊ីនគេធ្វើឮខ្លាំងមែនហ្នឹងដល់ស្មាំងចេញមកហើយអូវាដល់ស្មាំងចេញមកវាខ្វាន់យោអូដល់ពេលម៉ាស៊ីននៅអញ្ចឹងវាខ្លាំងនៅស្មាំងវាមិនវាទូជាងទូបាទពេលអញ្ចឹងសឹងសែនបាទបងប្អូនអស់គ្នាថ្ងៃទី25ខែ9 2024បាទនេះកំពុងតែរុកដុកលស្័យបាទផ្លូវក្នុងប្រៃលិចទឹកដុកលស្័យគឺពិបាកបាត់បែនច្រើនបាទពិបាកនៅបច្ចេកណូដើបងប្អូនអស់គ្នាកុំមកជាប់វិញឯងអុយឡាយអាមួយថ្ងៃវល់នេះអូកន្លែងតំបន់ខ្ញុំមកបាននៅយូពុកម៉ែបងប្អូនមកបាននៅផ្លែតម្ចាស់អ្នកឡាយអ្វីដែលគួរចាប់អារម្មណ៍គឺពួកគាត់នាំគ្នាកាប់បន្លែធម្មជាតិទៅធ្វើបុណ្យបានល្អមែនតើសកម្មភាពអាស្រ័យអនុផលរបស់ពួកគាត់ពួកគាត់គឺជាប្រជាសហគមន៍នៅក្នុងព្រៃថ្មគូលបាទពុកម៉ែបងប្អូនបានឃើញវីដេអូខ្ញុំហើយកន្លែងគាត់ធ្វើសម្រាប់ទទួលពុកម៉ែបងប្អូនមកទស្សនាមកកំសាន្តរបស់តង់គឺស្អាតណាស់បាទហើយមកខែនេះវិញនេះបាទមានផ្ទៃលិចទឹកនេះនេះបាទហើយដូចជាស្ទឹងសែនណាស្ទឹងសែនបាទបងប្អូនអស់គ្នានេះមែនលំលំទេបាទចង់លេងទឹកក្តារស្ទឹងក៏បានចង់កាប់អន្លក់ហូបបែបសុកស្រែយើងក៏បានបុកតម្លឹងទេមកប្រកាសជូនមួយថ្ងៃសេវាកិត្តបណ្ណាសេវាកម្មកិត្តបណ្ណាបណ្ណាក៏តាមនឹងទៅបាទប៉ាអូវេទនាណាស់ទាំងវិញហើយចប់ហើយបាទនឹងទឹកនេះគាត់នឹងសុកបាទពេញសែនបាទផងចានយ៉ាអូបាទយ៉ាងไงវេទនី
ើយបាទដល់កលែងដើមវិញហើយអានោះមកដល់មកណារឿនរឿនទៅបាញ់ថតមកអូអានឹងខ្លិចខ្លុចនេះបើសិនជឿយកសិនជឿសិនអូស្អាតមែនបាទអរគុណបង